គ្រឿងផ្សំមានដូចជាទឹកត្រី3ស្លាបព្រាបាយស្ករត្នោត1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេអំបិលខ្នុរ1ស្លាបព្រាកាហ្វេសណ្តែកដីកន្លះកូនចានបើសិនជាចូលចិត្តអាចដាក់ច្រើនបានតាមចំណង់ចំណូលចិត្តខ្ញុំដាក់តែប៉ុណ្្នឹងព្រោះខ្ញុំអត់សូវចូលចិត្តច្រើនទេចំពោះបន្លែវិញមានដូចជាខ្ញុំប្រើជីនាងវងជីអាណាខ្ទឹមសម្ទេសហើយនឹងក្រូចឆ្មាខ្ញុំប្រើការ៉ុត1មើមដែរហើយនឹងនេះគឺត្រយូងចេកខ្ញុំប្រើត្រយូងចេកមួយផ្លែមុនដំបូងយើងដាក់ទឹកត្រីចូលបន្ទាប់មកយើងដាក់ស្ករចូលទៅកូរវាចូលគ្នាទៅប៊ីចេងកូរវាចូលគ្នាណាហើយនឹងអំបិលខ្នុរហ្នឹងកូរវាចូលគ្នាហើយតបមកច្របាច់ក្រូចឆ្មាច្របាច់ក្រូចឆ្មាចូលបាច់ក្រូចឆ្មាមួយផ្លែយើងដាក់ក្រូចឆ្មាមួយផ្លែទៅបើសិនអ្នកចូលចិត្តជូរដាក់ច្រើនជាងហ្នឹងទៅប៉ុន្តែចំពោះខ្ញុំមួយផ្លែខ្ញុំគិតថាជូរល្មមសម្រាប់ញោមហ្នឹងឯងបន្ទាប់មកយើងភ្លក់មើលសិនថាវាល្មមអត់ដាក់មកផ្លែមកអស់បដ ாய் ទៅមិនខ្ញុំដាក់អត់អស់ឡើយខ្ញុំដាក់អស់បដ ாய் ទៅឆ្ងាញ់ហ្នឹងបន្ទាប់មកយើងដាក់ខ្ទឹមសចូលទៅយើងដាក់ខ្ទឹមសហើយយើងដាក់ម្ទេសទៀតទៅហើយយើងកូរវាតិចសិនតោះមកយើងដាក់ក្រុមយើងមានយើងស្ងោរហើយហ្នឹងដាក់វាចូលមកច្បល់វាតិចទៅណា
Hai dương đặt cà rốt tại dương hành hơi nó đặt cho máu rồi thùng khăn chui này thùng khăn chăn mình tên tọt máu dương đặt thì dùng chết để dương hành hơi nó đặt trôi máu mưa phong giặt miền tập dương còn đi nơi miền chọn miền tập của nhung thèm về mùi tập bẩn bê hành nó tầm bây cắt chết chua chùm vi chô khăn nè tích á tầm bây giờ vi chô chiết tầm bây giờ vi sọc khương nơi khang khom bộ bây sân gì dương ọt chùm vi tế vi ọt chô chiết tê khương dương vi nơi khang khom mà tập mau dương chùm hai nói dương đặt chi dương trôi màu nhưng trôi chật phở chi em chờn tích phở bia thùng khăn chui đỏ chùm về trôi được kia nàyហើយយើងភ្លក់មើលទៅថាវាល្មមអត់បើសិនជាស្ទើរអីយើងថែមនឹងទៅតាមចំណងចំណូលចិត្តអ្នកខ្លះក៏ចូលចិត្តជូរទៅអ្នកខ្លះក៏ចូលចិត្តផ្អែមទៅអ្នកខ្លះក៏ចូលចិត្តប្រៃអញ្ចឹងទៅអញ្ចឹងតាមចំណងចំណូលចិត្តយើងទៅណាខ្ញុំភ្លក់មើលសិនឆ្ងាញ់មែនតើយើងដាក់សណ្តែកដីបន្តិចទៅពេលយើងញ៉ាំយើងហួយសណ្តែកដីពីលើតិចទៅណាបើសិនជាចូលចិត្តច្រើនហួយច្រើនទៅបើយើងចូលចិត្តតិចហួយតែតិចទៅបានហើយ